សម្រាប់ញោមញាតដែលប្រកាន់ថាទេបានបញ្ចុះក្នុងវិញ្ញាបានប្រសងធ្វើកម្មអីបានបរិសុទ្ធកម្មនោះបានឡើងល្អអានេះជាការយកឃើញគំនិតរបស់ខ្លួនតែក្នុងវិន័យសីមាអត់មានពូនយ៉ាងណឹងទេប្រកាសណានឹងញោមញាតត្រូវជ្រាបថាសីមានឹងឯកាលឡើងហេតុអំពីព្រះសង្ឃទេរឿងសីមានេះកើតឡើងពីសារព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតឲ្យព្រះភិក្ខុសង្ឃធ្វើអបោសតកម្មអតិតតងតានឹងព្រះសង្ឃទេអត់មានតិតតងនឹងក្រឡាទេញោមញាតធ្វើសីមានៅក្នុងព្រះកាលណាព្រះសង្ឃធ្វើកម្មត្រឹមតែក្រឡាចេញក្រៅសីមាឲ្យអស់មកនៅក្រៅសីមាតែតាមពិតអត់មែនយ៉ាងទេក្នុងវិលាដែលព្រះសង្ឃធ្វើសង្ឃកម្មអីក៏ដោយក្រុមផ្ោះនឹងសាមណេរអាចនៅក្នុងសីមាបានប៉ុន្តែអង្គុយឲ្យដាច់ហត្ថបទពិសង្ឃក៏អាចជាអន្តបាននៅក្នុងវិន័យលោកសម្ដែងចេះពិសង្ឃកម្មនេះចាំណាញោមណាក្រុមផ្ោះនឹងសាមណេរកាលពេលណាដែលប្រសងធ្វើសង្ឃកម្មនៅក្នុងសីមាបានតែអង្គុយឲ្យដាច់ហត្ថបទក៏អាចជាអន្តបាននឹងសង្ឃតែសម្រាប់ភិក្ខុវិញកាលណាសង្ឃកំពុងតែប្រកាសធ្វើកម្មភិក្ខុនឹងដើរឆ្លងសីមាចូលទៅក៏ក្រើកកម្មហើយឬភិក្ខុនឹងចូលទៅក្នុងសីមាហើយប៉ុន្តែអង្គុយដាច់ហត្ថបទពិសង្ឃអង្គុយអត់ចូលហត្ថបទនឹងក៏ក្រើកកម្មហើយអត់ធ្វើកម្មបានអត់បានកម្មធ្វើកម្មបានឡើងទេតែប្រសងធ្វើកម្មបានសង្ឃអាសង្ឃកម្មគឺតេតោនឹងតែព្រះសង្ឃគឺគូពិភពទេរឿងសីមានេះបាទព្រះសង្ឃបែសង្ឃបែតែមានព្រះអរហន្តដែលលោកមានអតិពលមានរិទ្ធអាចជ្រែកដីបានអាចអស់លើអាកាសបានកាលណាព្រះសង្ឃកំពុងតែធ្វើកម្មព្រះអរហន្តដែលលោកមានលោកជ្រែកដីកាត់ក្រោមសីមាហ្នឹងទៅក៏ក្រើកកម្មហើយឬព្រះអរហន្តដែលមានរិទ្ធលោកអស់បានឆ្លងកាត់សីមាហ្នឹងនឹងក៏ក្រើកកម្មដែរយើងនិយាយតិតតងតិតតងដល់នឹងពុទ្ធិខោវិញដូចជាព្រះវិញ្ញាពីជឿនព្រះវិញ្ញាពីជឿននេះកាលណាបើប្រសងលោកធ្វើសង្ឃកម្មខាងក្រោមមានពិខុបដើរទៅជាន់ខាងលើកន្លងឆ្លងកាត់សីមាក៏ក្រើកកម្មដែរអីបើប្រសងលោកធ្វើកម្មនៅជាន់លើមានពិខុបឆ្លងកាត់ខាងក្រោមតែប្រសងកំពុងតែធ្វើកម្មក៏ក្រើកតែកម្មហ្នឹងអត់ដែរអើបើដូច្នោះត្រូវតែប្រសងកាលណាមកធ្វើកម្មខាងក្រោមបិទទ្វារខាងលើទ្វារអួតចុះឲ្យតែមានពិខុបឆ្លងកាត់បាទធ្វើកម្មខាងនេះបាត់ទ្វារប្រគួយខាងក្រោមកុំឲ្យវាខុសឆ្លងកាត់អានេះសំជាញ៉ាំចាស់អំពីសីមាសំយោញាជ្រាបនៅសីមានេះកាពីតែពុះពីខុសទេតែសម្រាប់ប្រហោះនឹងសាមណេរអត់បាន55ទេដូចចំករណអត្មាបានសំដែងបើទីឲ្យខាងដើមថាក្រោះសំក្នុងសំនឹងសំនេះនៅក្នុងសីមាបានតែគឺមិនអញ្ជើញដាច់ហត្ថបទពិសង
បាទឯងប្រស្នាដែលត្រូវសួរត្រូវដោះស្រាយបញ្ហាព្រឹកប៉ុណ្ណឹងលមោគ្រប់គ្រាន់ហើយមិនចាក់សំនួរឯណាមិនចាក់សំនួរទេណាបាទប៉ុណ្ណឹងគ្រប់គ្រាន់ហើយហើយគ្រប់គ្រាន់ហើយប៉ុណ្ណឹងអាចបើនៅឆ្ងល់ចាំទៅសួរមានអ្នកវិស្រុកយើងទៀតណាបងបើឱកាសនំសៀងពេកកណ្ដាលសាធុអព្រះគុណអណៃកម្មការប្រកិញ្ញពលជប៉ុនលោកអង្គព្រះមហាវិមលធំបិទសែងដែលជាប្រធានច្បងចាក់ទុំមួយព្រះអង្គណាតែព្រះអង្គបានគុណគុណបានជួយនឹងព្រះរាជការព្រះជាម្ចាស់ជួយយើងទាំងអស់ដើម្បីជ្រាបតែជាអាណានេះចង់ឲ្យពិភពគ្រប់គ្រប់ព្រះអង្គនឹងយកតាំងខ្លះណាព្រោះយើងជាអ្នកពួនដែលយើងយល់គាត់ពិបាកយល់ព្រោះស្ដាប់ទៅដើម្បីបុណ្យកុសលចាំពិធីបន្តប្រដំយកយ៉ាងពិតព្រះក្រោយព្រះសពខ្លីៗយកឲ្យយ៉ាងខ្លប់ឥឡូវចង់ទៅជើញព្រះអង្គព្រះវេជ្ជរបញ្ញោសាណែតែញាតិញោមនៅកណ្ដាលម្ចាស់គ្រប់ព្រះអង្គស្ដាប់បានហើយមិញណាសីមាធ្វើត្រង់ណាសីមាកើតត្រង់នោះនឹងច្បាស់កន្លែងនោះមិញណាមិនប្រកាន់ថាក្នុងឬក្រៅទេព្រោះកណ្ដាលធ្វើត្រង់ណាសីមាកើតមានត្រង់នោះកណ្ដាលណាហើយតកតងនឹងព្រះវិហារ២ជាន់កណ្ណាព្រោះរៀនវិន័យជួនកាលលើកមករៀនតាមព្រះដូចគ្នាគ្រប់គ្រប់ព្រះអង្គគ្រប់គ្នាប៉ុន្តែមកធ្វើជួនកាលខ្វះគ្នាខ្លះនឹងយល់ការយល់នឹងឃើញយល់នឹងឃើញផ្សេងគ្នាខ្លះនឹងកណ្ណាយ៉ាងហើយសូមព្រះអង្គជួយបញ្ជាក់ឲ្យច្បាស់ប្រកេនគ្រប់ព្រះអង្គកណាហើយជួនញាតិញោមឲ្យបានយល់ដឹងទាំងអស់គ្នាសម្រាប់ព្រះសង្ឃព្រះពុទ្ធសាសនានៅព្រះវិជ្ជកម្មពុជាណានឹងព្រោះព្រះអង្គបានសិក្សាហើយចេះដឹងច្រើនណាច្រើនកណាម្ល៉េះឲ្យជួយចែករំលែកចំណេះដឹងនឹងព្រះសង្ឃទៅទៀតសាធុសម្មាគុណជាបឋមសម្បត្តិការគុណកែវដើម្បីនាំសេចក្តីគោរពនិងមកស្គាល់សម្ដេចគ្រប់ព្រះអង្គព្រះរាជាភិរាមុននឹងលើកធម្មកថាបន្តសូមឯកភាពចំពោះព្រះភិរាជការរបស់ព្រះគុណព្រះមហាវិមលធម៌ឯបងតាំងពីសម័យកម្មនេះអីចម្លើយដែលឆ្លើយទៅយ៉ាងខ្លីថាតាហៀចង់ធ្វើប្រមាណជាន់ក៏បានដែរ10ជាន់ក៏បានដែរប៉ុន្តែយើងទៅចុះសម្មានៅក្រៅហាមកុំឲ្យទៅចុះនៅលើព្រោះសម្មាអាចនៅលើមេឃបានឯងសម្មាទៅចុះទៅដីក៏ប៉ុន្តែឲ្យញាតិញោមងាយយល់ពីការប្រៀបធៀបថាហេតុអីបានសម្មាយើងចុះនៅលើដី
វាអាចប្រើបានទៅលើប្រមាណជាន់ក៏បានចុះទៅក្រោមជីកដីទៅប្រមាណក៏សមាចុះទៅដល់ដែរអពមាដូចជាយើងទិញដីគេយើងម៉ែយើងទិញដូចជា100ម៉ែត្រការ៉េ4ជ្រុងអញ្ចឹងយើងធ្វើរបងព័ទ្ធយើងមិនមែនបានសិតនៅលើដីហ្នឹងតែកម្រាស់មួយចំអាមឬក៏កម្រាស់1ម៉ែត្រនោះទេដីដែលយើងទិញបានហ្នឹងយើងចង់ជីកយកដីហ្នឹងជីកស៊ីដីហ្នឹងមកអស់ទៅបានដីក៏មានអាថារបស់យើងចឹងកាលណាយើងពាត់ប្រព័ន្ធត្រមណាយើងទិញត្រមណាមានថាដីលំអស់តាំងពីបាតខាងលើចុះទៅដល់ខាងក្រោមសិតរបស់យើងទៅបោះហើយអាមេតាំងពីលើដីទៅលើទល់មេហ្នឹងសិតរបស់យើងទៅបោះនៅក្នុងរបងរបស់យើងហ្នឹងបើយើងធ្វើរបងទៅលើដីមកយើងធ្វើរបងលើមិនអាកាទេអញ្ចឹងបានទិសសីមាបើចុះទៅលើដីក៏បាត់វាមិនមែនអតិពលបើប៉ុនក្រុមដីដែលយើងបញ្ចុះហ្នឹងទៅទល់អាកាសប៉ុណ្ណាក៏បានហើយចុះទៅក្រោមរហូតផុតផែនដីទៅក្រោមបោះយើងទាំងអស់គ្នាថាអីទេសីមាប្រែថារបងប្រែថាគុំដែរជំនឿពីដើមក៏ជ្រៀងដែរថាអីតែខាត់ខណ្ឌសីមាអីណាដែលជួនខ្មែរហ្នឹងអានឹងគឺសីមាគឺព្រមដែរព្រមទទួលនឹងឯងហើយនិយាយឲ្យងាយបន្តិចទៅទៀតទៅដោយសារព្រះមហាវិមលធម៌បានលើកឡើងដើម្បីឲ្យយើងបានគិតថាសីមាវាមិនចាំបាច់តទៅព្រះវិហារអីមែនទេនោះបាននិយាយពីសីមាមិនចាំបាច់ពហិស្លឹកទៅទៀតថាតទេនោះក៏ធ្វើបានដែរបើនិយាយតាមព្រះវិន័យពីព្រោះមានសីមាបើនិយាយដោយសរុបមាន2ហៅថាពតៈសីមាហើយនិងអពតៈសីមាអពតៈសីមាក្នុងនៃសីមាកម្មហ្នឹងហៅថាវិសុងគៀមវិសុងគៀមប្រែថាស្រុកផ្សេងនៅពេលដែលយើងបានអនុញ្ញាតពីរដ្ឋពីស្ដេចខាងនៃហ្នឹងបានប្រគេនមកខាងពុទ្ធសាសនាប្រគេនមកប្រសងទូវត្តទំហំឧទាហរណ៍មហាតាហ្នឹងបានឯកភាពពីរដ្ឋបាលឬក៏អាណាគ្រប់គ្រងដែនដីហ្នឹងថាដីហ្នឹងជាដីរបស់ពុទ្ធសាសនាដីហ្នឹងហៅថាសីមាសីមាអូតូម៉ាទិកសីមាបាត់ចុកហើយសីមាហ្នឹងប្រើបានទាំងអស់ប្រើបានពោះក៏បានឧបសម្បទាក៏បានកឋិនក៏បានអត់បានកិច្ចខ្លះខ្លះយើងចូលដឹងតែអាហ្នឹងប៉ុន្តែជាពីកិច្ចធំធំទៅបានទាំងអស់ក៏ប៉ុន្តែវត្តពីដើមធំពេកដីខ្លះវត្តខ្លាំងដោយវត្តជាតំបន់រອບយោទៅហ្នឹងហើយដល់ទៅពេលវត្តដីធំពេកនៅក្នុងការធ្វើកម្មគឺខកសងត្រូវមកជុំគ្នាទាំងអស់ពិសេសគឺវិខខត្រូវមកជុំគ្នាវាលែងទៅវិខខមានជំងឺបើមានជំងឺមកមិនកើតត្រូវនាំឆន្ទៈអីចឹងជួនកាលក៏គង់តែធ្វើកម្មអញ្ចឹងមានវិខខសងដតីចូលមកនៅក្នុងរង្វង់ដីហ្នឹងកម្មដែលកំពុងធ្វើនោះវាខូចអញ្ចឹងបានព្រះអង្គអនុញ្ញាតសីមាមកជាន់ទៀតហៅថាពតៈសីមាពតៈសីមាគឺជាសីមាដែលឲ្យសងកំណត់ចងទំហំមិនកំណត់តែតូចបំផុតលំងពិខុ21អង្គគង់ធ្វើកម្មបានហើយសីមានោះយកដើមឈើធ្វើសីមាក៏បានពិខុសំនៅក្នុងព្រៃប៉ុន្តែកុំឲ្យទៅយកដើមឈើណាដែលអត់ខ្លឹមដើមឈើបោះក្នុងមកឲ្យយកធ្វើទេជាការយកភ្នំភ្នំនៅជុំវិញហ្នឹងកំណត់ថាអានឹងជាដើមសីមាមានប្រវត្តិតាក់ទងដូចជាពិខុសំមកពីសវណ្ណភូមិមកពោះនៅស្រីលង្កានេះខ្ញុំណែនគ្រប់អាន
ដោយពេលនោះវាអត់មានសីមាអីលោកធ្វើជាឧបតកខេបសីមាឧបតកខេបសីមាគឺជាសីមាទឹកលោកឈរនៅក្នុងស្ទឹងខ្សែទឹកទៅដល់ណាកំណត់តែម្ដីត្រឹមនឹងថាជាសីមាលោកពោះបានលោកធ្វើអីបានយេរុំស្រួលឲ្យតែយើងរៀនស្រួលទេប៉ុន្តែមិនរៀនពិបាកតែជាយេរុំទៅធម៌ព្រះសម្មាសម្ពុទ្ធនឹងមិនធ្វើឲ្យយើងពិបាកអីញោមស្មារតីណាបលៀតមកបន្តិចថារាល់ធម៌វិន័យរបស់ពុទ្ធហ្នឹងមានបញ្ញត្តិមានអនុញ្ញាតបញ្ញត្តិដើម្បីអីបញ្ញត្តិដើម្បីរៀបរៀងអាសវៈធំធំដែលវាកើតឡើងកិលេសធំធំដែលវាកើតឡើងក៏ប៉ុន្តែកលែងខ្លះបើវាពាក់ព័ន្ធនឹងការរស់នៅព្រះអង្គអនុញ្ញាតវិញមើលបន្តិចព្រះអង្គល្អជួនកាលយើងរៀនតែកលែងបញ្ញត្តិដល់តែយើងអត់រៀនតែកលែងអនុញ្ញាតតាំងអឺខ្លាចចេះខ្លាចចុះនៅក្នុងធម៌ក៏ដោយនៅក្នុងព្រះវិន័យក៏ដោយនៅពេលដែលសិក្សាមែនទែនទៅអត់មានអារម្មណ៍ថាពិបាកធ្វើអីផងហើយនិយាយរួមទៅវានៅលើបញ្ញាដូចនៅវត្តខ្ញុំកណាថ្មអីអត់តមានព្រះវិហារផងប៉ុន្តែមានសីមាអារោមសង្កសីមួយនេះខ្ញុំណាស់បញ្ចុះសីមាហើយសីមាខ្ញុំណាស់មិនធ្វើតាមទេខ្ញុំណាស់ធ្វើសីមាទឹកយើងអត់ណាស់បញ្ចុះសីមាទឹកទេតែសីមាទឹកស្រួលជាទីបំផុតនៅក្នុងរណ្ដៅហ្នឹងយើងអាចធ្វើជាឧបតកខេបសីមាឧបតកខេបសីមាយកទឹកទៅធ្វើជាសីមាឧទារណ្ដៅចាក់ទឹកនៅពេលចាក់សុទ្ធសូត្រញ៉ាត់បើសូត្រមិនតន់ចប់ទឹកនឹងរីកធ្វើមកទៀតបើសូត្រមិនចប់មិនតន់រីកវាចាប់ទុកតែបានការទឹកនឹងរីកទៅណាទៅទៅប៉ុន្តែដែនប៉ុណ្ណឹងហៅថាសីមាតែវាបាត់តែយើងអត់រៀនទៅយើងបាត់យើងនៅតែដុំថ្មរហូតអត់ថ្មអត់បានអ្នកខ្លះទៅលើករឿងឯណាណាបានធ្វើថ្មហ្នឹងវិញចេះចោះនឹងជាថាតែអានឹងសំបន្ថែមប៉ុណ្ណឹងទេប៉ុន្តែចំណុចឆ្លើយតបទៅសំណួររបស់សម្ដេចមិញហ្នឹងថាពហិយប្រមាណជាន់ក៏បានដែរចង់ធ្វើពហិយ10ជាន់ក៏បានដែរឲ្យតែគេអនុញ្ញាតពីព្រោះទីអាកាសហ្នឹងគឺជាព្រំដែនរបស់យើងហ្នឹងឯងពីក្រុមរបងដែលយើងបញ្ចុះនោះទៅលើរហូតដល់ណាក៏នៅរបស់យើងហើយទីហ្នឹងគឺជីទៅក្រោមរហូតដល់ណាក៏នៅរបស់យើងមានអារុលឬទេនៅក្នុងម្ដងដីរបស់យើងណាសូមប្រគេនគណៈសាធុសូមអនុមោទនាគណៈនឹងប្រគេនឈប់ដល់យល់នឹងប្រគេនឯងប្រគេនទៅអស់ចងល់ហ្នឹងបាត់បញ្ចុះបណ្ណាមិញនេះព្រះអង្គព្រះវជ្របញ្ញោប្រគេននឹងចម្រើនពរជូនញាតិញោមថាបញ្ចុះយ៉ាងម៉េចក៏ដោយពហិយ10ជាន់ក៏ដោយប៉ិនត្រូវបញ្ចុះនៅលើដីតាមប៉ិនកណាបញ្ចុះនៅលើដីហ្នឹងកណាមិនឆ្ងល់មិនសួរទេមែនទេប៉ិនឥឡូវបញ្ចុះនៅលើហ្នឹងហើយញោមក៏មិនឆ្ងល់ដែរបញ្ចុះនៅលើដីហ្នឹងប៉ិនឥឡូវក៏បញ្ចុះនៅលើមិនមែនបញ្ចុះនៅលើដីទេហ្នឹងហើយថ្មហ្នឹងយកដៃលើហ្នឹងឆ្ងល់ទេហ្នឹងឆ្ងល់អញ្ចឹងទេណាហ្នឹងហើយវាមិនស្ងល់បញ្ចុះនៅលើដីទេគឺបញ្ចុះដូចណាព្រះអង្គណាសូមវិញអីចុះមិនសម្ដេចងាហ្នឹងធ្វើដល់សីមាអាកាសអីកណ្ដាលនៅស្ងៀមទៅហ្នឹងហើយស្ងល់ឫស្ងល់ចង់សួរកន្លែងហ្នឹងទេបើបញ្ចុះនៅដីបែបមិនសួរទេងាហ្នឹងមិនយកមិននិយាយទេបើហើយញោមអែទៅព្រំអបិស័យហើយបញ្ចុះហើយហើយកណ្ដាលព្រំទៅសម្រាប់បាត់ទៅហើយប៉ុន្តែថ្ងៃហ្នឹងត្រូវបញ្ចុះឲ្យលើនោះມັນបញ្ចុះនៅលើដីហ្នឹងទេហ្នឹងហើយកណា
ចឹងសូមប្រគេនទៅក្នុងប្រមាណមនុស្សអបណាសំបត្តិហែមខាងក្រោយតែប្រមាណទៅទួលទួលនាទីជាដកអ្នកដកស្បស្រាយបញ្ហាកម្មអត់បានទទួលពលរដ្ឋនេះស្រាប់តែមកពុកពុកតាមមកបានដល់ក្មេងមិនអីទេបើដល់វិចាស់ទៅគិតវាមិនត្រឹមយ៉ាងការគិតមិនត្រឹមនេះមិនជាកំហុសរបស់ចំករណាអាត្មាភាពីកំហុសមកចាស់បើគំតាមានចាស់ក៏មិនចឹងដែរបន្តហើយបន្តនេះក៏នឹងចាំជំរាបថាសីមានេះកាលណាប្រសងលោកសន្តមត់ញាត់ទេសន្តមត់ចប់ហើយអនុភាពនៃសីមានឹងសន្តមត់ទីប្របណ្ណាក៏អាចតែចាប់ដាច់សិរិបកាត់ឲ្យនេះកាត់បដិពីផែនដីហ្នឹងនៅក្នុងសីមានឹងជំរឿទៅក្រោមទៅទីបញ្ចប់ផែនដីដល់ផុតផែនដីទៅលើដល់ឋានវិរៈព្រមអាស្រ័យហ្នឹងបានជាខាងដើមនៃបកស្រ័យថាកំសង់កំពុងធ្វើកម្មមានទីអូដែលមានរិទ្ធិលោកជ័យដែលកាត់សីមាទៅវាប្រកាសកម្មឬហោះរំលងសីមាទៅវាប្រកាសកម្មយ៉ាងវិសីមាហ្នឹងតែបញ្ចុះឲ្យអត់ចេះអស់ទេមិនចេះបាត់មិនចេះអុកមិនចេះរលួយទេហើយដល់ឲ្យអស់សីមាមានតែពីរទេឲ្យសីមាបាត់ទៅហ្នឹងទី1គឺប្រសងរូបសោតកសោតតចេញបានសីមាអស់សវលភាពទី2ដល់ផែនដីឆេះអូលើបល័យកាប់ឆេះផែនដីហ្នឹងបានសីមាអស់បើពុំដូច្នោះទេมันមានហេតុអីដែលមកធ្វើឲ្យសីមាហ្នឹងបាត់បង់សាសូនទៅបានទេនឹងសូមបន្ថែមសេចក្តីប៉ុណ្ណឹងខាងក្រោយសូមអរគុណនិងអរគុណកណាសពសូមអនុមោទនាបុណ្យសួរសម្តេចព្រះដំបចរិយាបណ្ឌិតឈឹងមុជាក្រោយគេឥឡូវនឹងប្រហែលថ្ងៃហ្នឹងទៅសូត្រសីមាឥឡូវនោះបានហើយអត់យួរថ្មទៅដាក់ឥឡូវនោះបានហើយអត់ណាហ្នឹងហើយសូមនិមន្តសាធុអរគុណសូមមកការគុណព្រះមហាថែរបស់អង្គធារាធារៈរបស់អង្គចម្រើនពរនោមយកនឹងតតុងវិស័យរឿងខ្លះតរឿងសីមានេះរឿងខ្លះវាស្មុគស្មាញរឿងកន្លែងខ្លះស្មុគស្មាញរឿងតាំងពីរបៀបនៃការធ្វើនឹងកន្លែងខ្លះក៏ពើដូចគ្នាទៅកន្លែងខ្លះក៏ធ្វើខុសគ្នាទៅតាមពីរបៀបធ្វើឡើងក៏ប៉ុន្តែរឿងតកតវិន័យយើងត្រូវយល់ឲ្យច្បាស់ថាធ្វើយ៉ាងម៉េចត្រូវហើយឯកភាពគ្នាក្នុងពេលធ្វើអត់អាចជាព្រះអង្គមួយក្រុមយល់ទៅថាអញ្ចឹងព្រះអង្គមួយក្រុមទៀតយល់ទៅថាចុះបានទេទៅឯកភាពគ្នានៅធ្វើក្នុងទីណាមួយទើបសមកម្មនោះសីមាកម្មនោះកើតឡើងបាននឹងកើតឡើងបានអឺ
មុននឹងឆ្លើយសំណួរសម្ដេចប្រពន្ធទៅលីកន្លែងទៅទៅក្នុងតាមក៏ចង់បញ្ជាក់ពីបច្ចេកទេសនៃការធ្វើខ្លះខ្លះព្រោះរឿងខ្លះយល់មិនត្រូវសូមបីតាសត្វឆ្មាសត្វឆ្កែសត្វនិរិខានចូលពេលធ្វើសង្កកម្មហ្នឹងធ្វើចិត្តរួចទៅហើយស្រាប់តែត្រឡប់មកធ្វើខាងដើមវិញសាដើមវិញថាដាច់សង្កកម្មទៅហើយអត់ទៅនឹងយល់ខុសពីនេះមិនខុសពីព្រះមហាមូលធម៌ប៉ុន្តែបញ្ជាក់អំញទេហាត់តបាស់នេះសំដៅយកពីខុសសង្កមិនមែនសំដៅលើសាមណេរគ្រហស្ថឬសត្វនិរិខានទេអញ្ចឹងគាត់នឹងកដោគាត់នឹងឆ្មារត់កាត់នៅម្លាំងនេះស្រាប់តែសារមកធ្វើខាងដើមខាងដាច់សង្កកម្មទៅហើយអានេះនេះតែយើងយល់មួយច្បាស់នៅខុសអានឹងរឿងទៅនោះមួយទៅហើយមួយទៀតរឿងដែលមកខុសគ្នាខ្លះថាបច្ចន្តរាបានត្រឹមត្រូវវាសក់សាច់ទាំងអស់សក់សាច់ដីសូតដកឲ្យសក់សាច់ទាំងអស់បើមិនបច្ចន្តរាមិនទៅទេក្រែងសូតក្រែងដកមិនអស់អាមកក្រុមផ្សេងទៀតទៅយល់ថាអត់ទេតើទៅសូតតាមដើមសូតតាមដើមបានត្រឹមត្រូវតាមពិតរឿងនេះវាអត់ប្រកាសតែយ៉ាងទេសូតបច្ចន្តរាក៏បានសូតតាមដើមក៏បានសំខាន់វាធ្វើឲ្យទៅតាមវិន័យកាអានថាបច្ចន្តរាបានត្រឹមត្រូវទើបដកសក់សាច់ដីហើយមានសីមាចាស់របស់ពិភពមុនចូលកន្លែងបលាំងព្រះម្ដងពីណាទៅសុខដកផងហ្នឹងមកជុំវិញហ្នឹងប្រកា5ម៉ែត្រ4ជ្រុងជុំកា7ម៉ែត្រ4ជ្រុងមិនដាឃើញទៅជន់លើព្រះទេពេលទៅសីមាហើយនឹងបើសិនសីមាពិភពមុននៅទៅនឹងយ៉ាងម៉េចមិនជន់អត់សោកទេមិនដកអត់អស់ទេអានេះហើយដូចជាហេតុផលថាមិនប្រកាសអញ្ចឹងទេគឺសំខាន់យើងធ្វើទៅតាមប្រវត្តិយើងទី1យើងសូត្រដកសូត្រដកហើយសូត្រនិមិត្តសន្និមត់និមិត្តបន្ទាប់មកសន្និមត់សីមានៅចំកណ្ដាលហើយយើងទៅដករូបអសត់ចាស់ដកទៅហើយសន្និមត់រូបអសត់ថ្មីជាការស្រាយរឿងតាក់ទងសួរនិមិត្តហ្នឹងគឺសួរពីទីបោមកទីបោវិញបើមិនបានដល់ទីបោវិញទេវាអត់និមិត្តអត់ជាប់គ្នាទេអោះមួយទៀតថាចុះសូត្របច្ចន្តរាហ្នឹងណែអង្ដៅជីកទៅខាងក្រៅនេះនៅចំរងស្បូវនេះដើម្បីសីមានឹងឲ្យវាជះទៅដល់លើនឹងដើម្បីប៉ុន្តែកន្លែងខ្លះនោះលោកយកដុំធ្វើតែឧទាហរណ៍ថាពញាប្រហែលតែមួយជាន់លោកយកដុំថ្មនឹងដាក់នៅតាមជាក់ហើយលោកសូត្របច្ចន្តរាទៅក្នុងសាច់ពញានឹងទៅដល់ពេលសូត្រចប់សន្និមត់និមិត្តរួចសួរនិមិត្តសន្និមត់រួចចងសីមារួចចងរងកោសរួចបានយកដុំថ្មមកដាក់នឹងដៅវិញសួរថាយ៉ាងម៉េចទៅនឹងអត់នឹងក៏វាអត់ខុសដែរ
វាងាយស្រួលដល់ការធ្វើសង្ឃកម្មពេលដែលយើងធ្វើសង្ឃកម្មយើងបាត់វាក្នុងប្រវត្តិក្នុងរឿងអបោសោះពីកោដតីមិនអាចមករំខានបានទេតែបើថាយើងនឹងដៅនៅខាងក្រៅជញ្ជាំងនោះយើងធ្វើសេមាបជន់ទាំងអស់ចឹងទៅសូមតាមដៅទៅជន់តារាងនេះពេញនឹងទាំងអស់ប៉ុន្តែពេលយើងធ្វើសង្ឃកម្មក្នុងប្រវត្តិមានវិខុសង្ឃណាមួយលោកមកនិមន្តជុំវិញវិហារនឹងអាចយកកកដល់សង្ឃកម្មហើយនឹងបានគេយកដុំនិមិត្តហ្នឹងយកទៅដាក់នឹងជាងហើយបានគេសូត្រខាងក្នុងឥឡូវធ្វើនៅខាងមុខបន្តិចហ្នឹងនឹងធ្វើអញ្ចឹងនឹងធ្វើអញ្ចឹងយកដុំខ្មាន់ទៅដាក់នឹងជាងឯងជាងនឹងរបស់អត់ចាំបាច់ដាក់នឹងដៅដាក់នឹងជាងហ្នឹងហើយសូត្រនៅក្នុងហ្នឹងតោចងសួរនិមិត្តចងនិមិត្តកំណត់ហើយបានសូត្រទៅសន្តមត្តសីមាហើយបានសន្តមត្តរូបបោសោហើយចាំរឹកតូនថ្មនោះមកដាក់នឹងដើមវិញឬក៏ដុំថ្មយកទៅទុកឯណាផ្សេងយកទៅបោះនឹងសមុទ្រទៅទឹកទន្លេសួរថាតើសីមានឹងដាច់ប្រអត់យកដុំថ្មនិមិត្តនឹងយកទៅបោះទឹកទន្លេទៅបានណាសីមានឹងមិនដាច់ទេសីណាមិនដាច់ទេហេតុអីហេតុនាំឲ្យដាច់សីមាមានពីរយ៉ាងទី1ជាគុកសោសោដកសីមាទី2អស់អាយុកាលព្រះពុទ្ធសាសនាអញ្ចឹងយើងសិក្សាមើលតើហេតុហ្នឹងទៅនឹងរឿងហ្នឹងទេថាអត់ទៅទេអត់ទៅទេបានន័យថាសីមាហ្នឹងអត់ដាច់ទេសោដួយហើយចងដួយហើយសក់គ្រប់ហើយយកទៅថ្មទៅទីចោលមើលតើវាទៀតឧទាហរណ៍มันមានដីកប់នៅលើអញ្ចឹងអត់មានដីកប់ឧទាហរណ៍អញ្ចឹងយកចាញ់ទៅសៃម៉ានៅតែសៃម៉ាអត់ដាច់ផងយកទុកក្រោមមកដល់របិទ្ធយកទុកក្រោមទៅសូចាប់ហើយសៃម៉ាហ្នឹងអត់ដាច់ទេពូពីខោអត់បានសូតតទៀតទេបល័យនឹងជាប់ហើយហើយពុទ្ធសាសនានៅអាយុកាលទៅហេតុឲ្យនាំដាច់សៃម៉ាមានពីរចឹងណាខាងដើមមិនឯកោសំដងសំដងមួយនឹងអាយុកាលពុទ្ធសាសនាមួយយកហេតុពីរយ៉ាងហ្នឹងអត់ចូលក្នុងរឿងហ្នឹងផងអញ្ចឹងដងនិមិត្តហ្នឹងគេចំណាំមួយផ្នែកហ្នឹងសម្រាប់ចំណាំមួយផ្នែកហ្នឹងឯងប៉ុន្តែយើងកន្លងមកយើងកប់ទុកហ្នឹងទៅគ្រាន់តែជាគ្រឿងចំណាំតប្រមុខគេទៀតទៅថ្ងៃលូថ្ងៃក្រោយធ្វើសិមាដកអីឬក៏បញ្ចុះសិមាអីថ្មីទៀតក៏ស្រួលមើលទួចំណាំចឹងទៅបានតែយើងតែថាយកសូត្រចាប់ហើយសន្តមត្តចាប់ហើយយកដុំថ្មទៅចោលនៅកន្លែងមួយផ្សេងក្នុងទឹកសមុទ្រទឹកលេខក្នុងព្រៃធម្មសាឲ្យថាដាច់ផ្សេងបាទមិនដាច់ទេមិនដាច់ទេអានឹងយល់ប៉ុណ្ណឹងសឹកតែរឿងដែលផ្លែផ្លែដែលយើងជុំការអត់ដែលបានដឹងបានលើចំណុចហ្នឹងទេប៉ុន្តែរឿងដែលធ្វើខាងលើនោះធ្វើខាងលើនោះធ្វើបានសម្ដែងយំចាស់ព្រោះអ្នកពហិរនេះជាប់ពីដីទៅពហិរនេះជាប់ពីដីទៅជាប់ពីផែនដីទៅអញ្ចឹងយើងធ្វើបានយើងធ្វើសីមាខាងលើនឹងទៅបើចាំសីមានៅនៅលើនឹងវាជាប់នៅលើនឹងអញ្ចឹងបានសេចក្តីថាមិនបាច់ធ្វើក្រោមក៏បានដែរហើយបើចង់ធ្វើឲ្យក្រោមឲ្យដល់ខាងលើផងមកធ្វើកន្លែងរងស្បើជាដៅនឹង
ដាក់ដុំនិមិត្តហ្នឹងមិនបាច់ទេដៅក៏បានគាត់ដាក់ដុំនិមិត្តឲ្យចំរងស្បឹងទៅហើយយើងសន្មតសីមាទៅអាហ្នឹងសីមាទៅទាំងអស់ទៅគ្រប់ជាន់ទៅគ្រប់ជាន់ហ្នឹងអាហ្នឹងនៅក្នុងសីមាកម្មកថាដែលសម្ដេចហូតាលោកដកចេញពីបត្រៃបិដាមកថាអញ្ចឹងនិយាយថាអញ្ចឹងអញ្ចឹងសរុបមកអត់ឆ្ងល់ទេថានោះធ្វើជាន់លើបោះនោះក៏អត់ជាការអីដែរអត់ជាខុសទេនៃនោះព្រោះវាជាប់ពលានឹងជាប់ផែនដីពីក្រោមទៅក្រោមទៅណាស់តែយើងធ្វើនោះទៅពួកខាងក្រៅក្រែងថាលំបាកយ៉ាងណាយ៉ាងណាហើយវាយបានពេញលំបាកអីចឹងទៅអញ្ចឹងយើងធ្វើទៅខាងលើទៅនឹងខ្លីប៉ុណ្ណឹងសម្លាញ់ចាំចាស់សូមមកជ្រាបណាអរគុណសាធុអនុមោទនាដល់ណាចិត្តបានធ្វើឡើយយោគគាត់អញ្ចឹងបញ្ជាក់ដោយខ្លីថាអាចយកដុំថ្មនេះទៅដាក់នៅខាងលើបានហើយថ្ងៃហ្នឹងបញ្ចុះនៅខាងលើណាគាត់ចង់ឲ្យព្រះអង្គវេច្រាបបញ្ញោបន្តិចទៀតចុះដល់យើងមកតាន់ខាងនេះទៀតហ្នឹងហើយណាថ្មហ្នឹងយើងត្រូវយកដាក់ខាងលើហើយណាហ្នឹងមកជួយឲ្យវាតលហើយក៏ឲ្យវាមកតំថាយើងដាក់ខាងលើហើយបន្ទាប់មកញាតិញោមនឹងហៅដុំនិមិត្តនេះទៅលើអភិស័យឲ្យបញ្ចប់ហើយណបើមានព្រះអង្គណាចំងល់អីសួរនឹងឲ្យគេណាអញ្ចឹងសុំបញ្ជាក់តិចទៀតមើលសាមិញអត់ទាំងដុំជាម៉ាងដាក់លើទាំងដាក់លើអត់និយាយបានតែក្លបសិក្សានិយាយពីសីមាកំរើបានក្រានថាព្រះអង្គគ្រូជាអ្នកដឹកនាំធ្វើក៏ចេញពីកន្លែងធម៌វិន័យដែរប្រហែលជាអាចច្បាស់លាស់ហើយបានធ្វើហ្នឹងដោយសារពហិវិដាមដែលយើងសិក្សាមើលច្រើនតែធ្វើពីឈើយ៉ាងរោមអពោសតតែអញ្ចឹងរោមអពោសតវាអត់មកទេធ្វើពីឈើនោះវាមិនអាចមានជាន់លើសម្រាប់ដាក់ចឹងទេអញ្ចឹងបានទាំងណែនិយាយហ្នឹងនិយាយតាមទិន្នន័យរឿងពហិឈើបន្តរឿងថ្មអញ្ចឹងតាមចេះដែរហើយហើយលោកសិក្សាមើលទៅថាហ្នឹងវាជាន់ហ្នឹងវាជាប់ទៅទីទៅសិតថ្មសិតអីចឹងដែរដូចដាក់លើដីដែរស្រុកមកអត់ចេះញាតិញោមឆ្លើយយករួចខ្លួនខ្លះហើយហ្នឹងហើយមិនអីទេតែគេបានកណាសួរអីហើយព្រោះគេដាក់ឈ្មោះកណាហ្នឹងអាធិបតីដឹកនាំធ្វើសីមាហ្នឹងគេដាក់សម្តេចព្រះដំរីជាសំអាងនៅនេះក៏ទៅសមាគមទៅបានហើយអត់ដែលចាំមុនទៅទៅអត់អីចាំមុនលោកទៅប្រហែលជាក៏មិនជួយឆ្លើយដែរព្រោះបានជាខ្សឹបកណាហើយថាអាមិនទៅសម្ដេចព្រះពុទ្ធជ័យមុនីក៏នឹងធ្វើសីមាអាកាសយ៉ាងម៉េចដែរនឹងឲ្យសួរកណាអញ្ចឹងថាអត់អីចាំកណាសួរបន្ត
ធៀបពេទ្យវាថាសីមាអាកាសហ្នឹងថ្មវាអត់តាំងដីបាទនេះវាប៉ះអញ្ចឹងតាមតាមដែរហ្នឹងហើយញាតិញោមព្រះអង្គវេជ្ជបញ្ញោមិនជួយឆ្លើយកន្លែងហ្នឹងមកវិលោកឆ្លើយមុនដំបូងលោកសំអាងថាគឺគេត្រូវធ្វើនៅលើដីលោកតាំងពីបាត់មកអត់ឡើងមើលវិហារហ្នឹងឯងអូស្រាច់កណ្ដាលហ្នឹងឡើងទៅមើលហើយដល់ឡើងទៅមើលហើយពីម្សិលមិញហ្នឹងស្រៀបទេកណ្ដាលទៅមើលរំដៅសីមាមកគេជីយ៉ាងម៉េចឯងតែទៅវាអត់ឃើញអត់អីទាំងអស់អញ្ចឹងញាតញោមស៊ូដឹងថាពីខកមួយអង្គហ្នឹងធ្លាប់ដើរធ្វើសីមាច្រើនសុយីណោដឹកគុណចុះសីមាហ្នឹងតែគេបញ្ចុះនៅខាងលើហ្នឹងឬក៏ទៅដាក់ដុំថ្មនៅខាងក្រោមតែឈប់សិនញោមចាំមើលសិនចាំស្អែកហ្នឹងហើយណាប៉ុន្តែបើតាមសម្ដេចព្រះដំអច្ឆរិយាបណ្ឌិតឈឹងលំជាបាញ់មិញហ្នឹងលោកឆ្លើយថាពីក្រោមហ្នឹងថ្មហ្នឹងវាបន្តពីដីទៅហើយណាក៏ដល់លើហ្នឹងយកដុំថ្មទៅដាក់ក៏មាននៅលើហ្នឹងតដែរដែរកន្លែងហ្នឹងក៏សំហេតុផលហើយទៅតាមវិន័យណាព្រោះវិន័យហ្នឹងជ្រុងទៅដោយកិច្ចហើយអ្នកឆ្លៀសប្រតិពលហើយអ្នកដែលចេះដឹងវិន័យនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងហ្នឹងបន្ទាប់អំពីសម្ដេចព្រះមង្គលតេជទួចាអង្គសុំលោកសុគតទៅនៅសល់អ្នកប្រាជ្ញចាក់ទុំមួយព្រះអង្គទៀតគឺសម្ដេចព្រះធម្មលិខិតលោកឡាយប៉ុន្តែរហូតនោះបញ្ជន104ទៅហើយណាចាក់ហើយមិនអាចមកធ្វើអញ្ចឹងប៉ិនឯងក៏ថាដាក់នំធ្វើយ៉ាងម៉េចឲ្យមើងទៅមកក្នុងអ្នកវិន័យមើងទៅមកកុំពីណាមកប្រកែកអីទៅរួយឯងកាលណាមកចាំបានកាលណាមកដល់ភ្នំពេញកំពង់វត្តខណ្ឌណាអ្នកមានវត្តខណ្ឌអ្នកមកឯងណាសីមានៅវត្តខណ្ឌនោះជាប់គាំងមួយថ្ងៃណាធ្វើអត់ចេញទេហ្នឹងជាប់គាំងមួយថ្ងៃនឹងដល់ចុងក្រោយសម្ដេចព្រះធម្មលិខិតក៏និមន្តចេញទៅវត្តសម្ដេចព្រះមង្គលទេពាចារ្យអ៊ុំសុំក៏និមន្តចេញទៅវត្តទៅទាំងអស់ចេញទៅបានគ្រូចាប់ជួននឹងចាប់ព្រះរិទ្ធនៅវត្តបន្ទុំនឹងដាក់នាំធ្វើទៅហ្នឹងហើយពីព្រះអង្គហ្នឹងណោះតោះនេះមិនត្រូវគ្នាណាហ្នឹងប៉ុន្តែមានអ្នកប្រាជ្ញចេះដឹងវិន័យពូកែម្នាក់ទៀតជាក្រពោះនៅខាងបាត់ដំបងអាចារ្យគំអ៊ីវហ្នឹងក៏ចេះដឹងសីមានឹងច្រើនហ្នឹងតែធ្លាប់ពិភាក្សាណាជាមួយខ្ញុំកណាអីហីគាត់តានិយាយរឿងវិន័យរឿងអីមួយគាត់សូត្របាលីរੂក្នុងចាំណាចាំចាំសូត្របាលីមកតែម្ដងកណាហ្នឹងណាណោចង់និយាយថារន្តោកណាប្រទេសរន្តោរន្តោហ្នឹងដូចជាសម្ដេចព្រះធម្មលិខិតប្រកាន់ណាថាកណាពេលសូត្រត្រូវយកដុំថ្មហ្នឹងដាក់ទៅជាប់ដីកណាដាក់ទៅជាប់ដីឬទៅជាប់នឹងថ្មហ្នឹងណាហើយលោកឲ្យកាត់គូកណាត់អីនឹងចងឲ្យកាត់ចេញទៀតនោះឲ្យថ្មហ្នឹងទៅកុំឲ្យបាំងកណាត់ហ្នឹងអញ្ចឹងនេះប្រកាន់ប្រៃហ្នឹងដល់សម្ដេចព្រះមង្គលលោកមិនប្រកាន់អញ្ចឹងលោកថាដាក់កណ្ដាលមិនបាច់ទម្លាក់ដាក់ឲ្យទៅហ្មងទៅថ្មក៏ដោយទៅដីក៏ដោយព្រោះនិមិត្តហ្នឹង
ធ្វើថ្មសុទ្ធក៏បានថ្មលាយដីក៏បានណាថ្មលាយគូសឬក៏លាយលោហៈអីជាដីក៏បានណាណាថ្មហ្នឹងមិនតែថ្មសុទ្ធទេនឹងធ្វើបានអញ្ចឹងបើតាមកន្លែងហ្នឹងអាចដាក់ពីលើនឹងថ្មបានបន្តបានណាមិនអើឥឡូវនេះទេរឿងសិមានឹងរឿងរបស់លោកទេគ្រាន់តែចង់បន្សាបចិត្តខ្វល់ញាតិញោមបន្តិចថាទោះបីសិមានឹងយ៉ាងម៉េចក៏ដោយវាអត់មានខូចបន់ញាតិញោមទេកុំមកខ្វល់ជាមួយលោកខ្ញុំឯងមកចុះសិមាបន្តិចទៅចុះអត់ចុះបន់ឯងវាទៅតាមសិមាខុសនឹងទៅមែនទេបន់ញាតិញោមនឹងចិត្តគ្មាននៅក្នុងថ្មនឹងទេថ្ងៃហើយដោយសារលើយើងវាសម័យទំនើបដោយសារធ្វើទៅវាមានទីយន់អីចឹងហើយតំណែងរបស់ខាងមើលពីនៃកន្លែងហ្នឹងយូរដែរហើយយើងពីការយកថ្មជានិមិត្តអីត្រូវកុំឲ្យទៅកម្រើកុំឲ្យទៅភើពីដីអីចឹងណានិយាយថាដីអញ្ចឹងមិនជាប់ពាក្យដីទៅតាំងតើហើយតើយើងមានជន់ទំនើបទៀតឬមានការកសាងអញ្ចឹងចាំលោកវិភាសាលោកនឹងដឹងព្រោះមានព្រះអង្គគ្រូជាអ្នកគ្រូវិន័យអីមកច្រើនលោកមិនធ្វើឲ្យខុសទេតែសរុបមកវិញថាទោះបីជាសីមានោះក្នុងលក្ខណៈអីក៏ដោយមែនទេទៅដូចជាព្រះមហាវិមលធម្មមានធរណីការអញ្ចឹងថារឿងនេះជារឿងរបស់លោកសុទ្ធជារឿងរបស់បព្វជិតសុទ្ធជាយើងក្រាន់តែចូលរួមអនុមោទនាបើទោះជាត្រូវឬក៏មិនត្រូវអត់មានមកខូចបន់ញាតិញោមឡើយអញ្ចឹងណាញាតិញោមគុំខ្វល់លោកធ្វើមិនធ្វើទៅធ្វើតាមលោកអនុមោទនាសាធុឲ្យទៅសម្រាមទៅគុំខ្វល់ត្រូវឬក៏ខុសស្រេចទៅលោកអ្នកចាត់ចែងមកលោកអញ្ចឹងណាមិនមែនទោះបីជាសេម៉ាហ្នឹងបានប្រជុំត្រូវក៏ដោយជួនកាលយើងគិតតែត្រូវថាយើងថាធ្វើឲ្យត្រូវដាក់តដីឬក៏ដាក់ខាងលើហ្នឹងឬក៏យើងបានវិនិច្ឆ័យនឹងច្បាស់ប៉ុន្តែពេលសូត្រខុសគឺយើងអត់ដឹងមានបញ្ញាពីអន្តរាយមានច្រើនរឿងណាស់អាសិមានោះហ្នឹងហើយសូត្រកម្មវិការសម្បត្តិត្រូវទៅសូត្រច្បាស់ភាសាបាលីហ្នឹងសូត្រប៉ែប៉ែវ៉ែមើលតែខ្លែងហ្នឹងសូត្រអត់ឡើងទេអូហើយយើងថាពីខុសប្រមាណអង្គទៅចូលរួមហ្នឹងយ៉ាងតិច4អង្គទៅណាណាឯ4អង្គ5អង្គឈរហេងសុយទៅមាន4 5អង្គស្អុយនៅក្នុងដល់ឧទាហរណ៍វាអាចខូចទៅតាមបរិស័ទសម្បត្តិគឺយើងអត់ដឹងដែរប៉ុន្តែសរុបមកវិញគឺខ្ញុំកុំខ្វល់បើផ្នែកនិយាយថាឥឡូវយើងនិយាយឲ្យចានវែងឆ្ងាយណាវែងឆ្ងាយតាំងដែរបើសិនជាលោកសូត្រខុសអាហ្នឹងក៏អត់ឡើយសិមាហ្នឹងអត់ឡើយទេហើយយើងទៅខ្វល់មកហ្នឹងទៀតបានកាអីអត់ប្រយោជន៍អីទេអអើលោក20អង្គហ្នឹងលោកឈួរជាងកាលលោកចាន់ឈួរជាជួយឯងឈួរជួរតតគ្នាលោកតែ2អង្គហ្នឹងដាច់ភេទពោះអត់ឡើងមកឈួរតដឹងដែរមានដាច់ហត្ថបတ်បាទដាច់ហត្ថបတ်បាទសីមាហ្នឹងក៏អត់ឡើងអញ្ចឹងបានដើម្បីឲ្យវាមានហេតុថាភេទបថយប្រធានឬក៏កង្វះខាតហ្នឹងវាកាត់តែតិចទៅមិនគួរឈួរជាជួរដោយប្រពៃណីយើងធ្លាប់ធ្វើទេត្រូវរំដៅកន្លែងណាមកឈោជុំគ្នាទៅវាស្អុយមួយទីក៏អត់អីទៅជាប់ខាត់ទៅបាត់ហ្នឹងហើយបើមិនចឹងអានេះមានរឿងរ៉ាវច្រើនទៀតចឹងមានន័យថារឿងដែលគូអត់ដល់រាធានមានច្រើនទៀតមិនមែនតែរឿងបច្ចុប
ដុំថ្មមិនអីមិនជាកំពុងនិយាយគ្នាហ្នឹងទេញាតិញោមញ៉ាំចិត្តឲ្យជ្រះខ្លះអនុមោទនានៅសមិទ្ធផលដែលបានកសាងនេះទៅបានហើយហើយធ្វើតាមលោកសិនទៅអនុមោទនាទៅល្អហើយហើយយ៉ាងណាយ៉ាងណាតែក្រោយលោកសិក្សាទៀតថាបើត្រឹមត្រូវហើយលោកទុកចឹងទៅឃើញបើសិក្សាមិនត្រូវទេលោកធ្វើសង្ឃាត14 10អង្គចប់មិនអីណានេះទៀតទេនឹងសូមបញ្ចប់ប៉ុណ្ណឹងឆ្លងថាម៉េចណែទៅនិយាយមិនចឹងបើសូត្រដល់ច្បាស់ក៏អត់ឡានដែរដូចនិយាយមិនចឹងថាបើយើងឈរតគ្នាជាជួរមានស្អុយ2 3មកវាដាច់អញ្ចឹងបើយើងឈរជុំគ្នាវាអាចនឹងជាប់ខាត់តបាសជាមួយអ្នកនៅល្អលោកនេះវាមិនខូចតាំងពីឆ្លុះម៉េចចាមុនចាទៅស្អាតចាអាលើតាមសំណងពោខ្ញុំមកណាគួរតែគិតជាសាររបស់សេមាណាចាចាបកកាព័ត៌មានថាត្រូវធ្វើម៉េចវិញទៅឬនឹងលោកលោកសុតតបងហ្នឹងហើយវាការងាររបស់លោកសុតតបងហ្នឹងតែចាំភាសាទៀតតែជំនាញมันឲ្យអ្នកទាំងអស់គ្នាដែលស្ដាប់ហើយនឹងយកគំនិតទៅមកគិតស្រួយបរំមកលើអក្រមកលើប្រោកតាមស្មារតីអត់ទេតែត្រួតព្រឹងនឹងរបស់លោកសុតតែម្ដងញាតិញោមគុំព្រួយជាមួយលោកអីអត់អត់អីញាតិញោមចឹងឈប់សង្ស័យទាំងអស់គ្នាណាថាប៉ុនរបស់ញាតិញោមនោះគឺពេញបរិបូរចំណែកនៅបច្ចុប្បន្នតារាងឬក៏យ៉ាងម៉េចមួយលេខ2សង្កកម្មសីមាកម្មហ្នឹងជារឿងរបស់ភិក្ខុសង្ឃដែលប្រជុំគ្នាធ្វើណាសូមអនុមោទនាបុណ្យរបស់ហ្នឹងព្រះអង្គសាមព្រះនេះសូមបន្តិចណាសូមខ្លីសូមខ្លីណាចិត្តចុះណាសូមក្រាបថ្វាយបង្គំសម្ដេចព្រះពោធិវៈសម្ដេចព្រះអតមចារ្យាសម្ដេចព្រះពុទ្ធជិញមលីសម្ដេចព្រះអតមមលីសម្ដេចគ្រប់ព្រះអង្គកធិរារធិរៈគ្រប់ព្រះអង្គឥឡូវខ្ញុំកាលាក្រណិជម្រាបញោមញាតថាបនញោមញាតមិនខូចទេបានបនប៉ុន្តែរឿងនេះជារឿងសង្ឃកម្មរបស់សង្ឃជំនុំគ្នាធ្វើទេហើយជំនុំគ្នានេះឥឡូវខ្ញុំកាលាអាត្មានេះក៏ទទួលធិរៈនឹងខ្លីទេបន្តែទោះសិនជាទោះសិនជាអាចនិយាយវែងក៏បានដែរប៉ុន្តែនិយាយខ្លីក៏បានហើយលើកឡើងខាងដើមមិញដោយសម្ដេចលោកថាពីដើមឡើយមានឧបាសកម្នាក់អ្នកចេះច្បាស់លាស់ខាងសីមាដែរគឺលោកគ្រូកំមេជាវិនិយាចាគំអ៊ីល
មិនមែនជាការអួតអាងអីទេអាត្មានឹងគឺជាកូនសិស្សរៀនសិល្បៈពីគាត់នឹងផ្ទាល់ហើយដើរជាមួយគាត់នឹងបាត់របស់ឡើងឯតាអាត្មារៀនកពីផ្សេងផ្សេងមកគ្រាន់តែសូមបញ្ជាក់ពីរឿងសិល្បៈក្នុងបញ្ហាថ្ងៃនេះគេជូនបន្តិចទៅចុះហើយសូមអធិស្ឋានថាអ្វីដែលខ្ញុំកណាលើកឡើងទៅនេះមិនសង្ឃឹមថាមានការគ្រប់គ្រងឬមិនគ្រប់គ្រងទេបើសិនជាផ្លែកពីវិជ្ជាដែលមិនតែដឹងមិនដែលឃើញមិនដែលលើកទេនោះសូមអធិស្ឋានទៅចុះប៉ុន្តែសូមសារភាពថាខ្ញុំកណាថាទៅតាមពីទេថាទៅតាមបាប់មានក្នុងបត្រៃ3ដកច្រើនជាងគេបំផុតគឺនៅក្នុងសមន្តបសាទិកាអត្ថកថាព្រះមីនីដែលចេញពីទឹកដីនេះត្រាប់ហើយជាពិសេសតតិយសមន្តបសាទិកាឡើងទៅហើយនឹងកពីវិមតិវិលូតលីដីកាហើយនឹងដីកាបានពីមកមានបានបញ្ជាក់សរុបទៅក្បោះក្បាយអស់រហូតដល់ទៅបានសិក្សាគឺញោមញាតិដែលឆ្ងល់នោះអត់ឆ្ងល់ទេពាក្យថាព្រះសង្ឃចងសីមានេះកើតឡើងដោយព្រះមហាវិមលធម៌លើកឡើងពីរឿងដំបូងធ្វើឧបោសថទេប៉ុន្តែដើម្បីកំណត់សីមានឹងឲ្យស្រួលទៅបានព្រះអង្គអនុញ្ញាតថានសីមាប៉ុន្តែរឿងដែលវាស្មុគស្មាញខ្លាំងគឺព្រះមហាកស្បៈលោកចងសីមានៅក្នុងក្រុងរាជគ្រឹះនឹងមហាសីមាមានវត្ត8ដំណប់វត្តនៅក្នុងនោះអញ្ចឹងបើធ្វើសកម្មវត្តណាប្រសងគ្រប់វត្តត្រូវតែមកចូលរួមខាងមិនបានរហូតដល់នៅក្នុងសេតៈមួយជាអ្នកគៀថាថាប្រសងធ្វើសង្ឃកម្មមានប្រសងមួយអង្គនៅចងាយ13យុជកម្មនឹងខូចដោយសារអីលោកថាដោយសារលោកធ្វើក្នុងមហាសីមាបើដូច្នេះសង្ឃកម្មនឹងមានបញ្ហាបានលោកឲ្យចែកទៅជាខណ្ឌសីមាផ្នែកផ្នែកអាពាក្យចែកខណ្ឌសីមានឹងលោកបានបញ្ជាក់ថាចេះពាក្យថាចងសីមាមិនមែនសីមាត្រឹមតែផ្ទាល់លើផែនដីទេសូមបីលើភ្នំលើកុដិលើផ្ទះលើប្រាសាទក៏ចងសីមាបានដែរប៉ុន្តែហាមដាក់និមិត្តពីរកន្លែងទី1លើដើមឈើទី2លើអាកាសពាក្យថាលើអាកាសអត់មានអីត្រសោះអាហ្នឹងបានខុសបើមានរបស់ត្រមិនហៅថាលើអាកាសទេបញ្ហានេះផ្លុំមានជាចេញនៅស្រុកខ្មែរអញ្ចឹងហាមតែពីរទេគឺលើដើមឈើនិងលើអាកាសរីឯផ្ទះកុដិវិហារប្រាសាទច្រើនជាន់មានអធិបាយយ៉ាងច្រើនប៉ុន្តែបើចង់ស្ដាប់ដោយខ្លីថាអញ្ចេះបើប្រាសាទជាន់លើកុដិវិហារជាន់លើយកដុំថ្មទៅដាក់នៅខាងក្រៅអញ្ចឹងសីមានឹងវាមានទាំងលើផងមានទាំងក្រោមផងបើសិនជាដាក់និមិត្តនឹងខាងក្នុងអញ្ចឹងសន្និមត់ពីខាងក្នុងសីមាវិរុទ្ធត្រឹមដុំថ្មអូបតាត់កាត់ត្រឹមដុំថ្មវិមតិវិនូតនីថាតើគេត្រូវដាក់ថ្មប្រមាណច្រើនបំផុត3ដុំឡើងរៀងដូចដុំចក្រាន4ដុំរៀងដូចការ៉េ5ដុំរៀងពហុកោណព្រោះមិនបានគេដាក់8 9ដុំដាក់តាមអរហន្ត9ទិសដើម្បីឲ្យគេបូជាទៅបានបន់ច្រើនបានគេនិយមធ្វើ9ហ្នឹងនោះប៉ុន្តែតាមពិតចាប់ពី3ដុំឡើងទៅវិមតិវិនូតនីថាបានហើយសីមារត់តាមកុំថ្មបើដាក់កុំថ្មខាងក្រៅសីមាវានៅខាងក្រៅអញ្ចឹងត្រាប់តាមដុំថ្មហើយបើនៅខាងក្រៅអញ្ចឹងបើជន់លើដាក់តែមួយហ្នឹងខាងក្រៅហ្នឹងគាត់ជុំវិញហ្នឹងសីមាទាំងលើទាំងក្រោមទាំងអស់
ព្រះវិជ្រៈបញ្ញោលោកថាប្រសាទច្រើនជាន់បដោយដាក់ពីខាងក្រោមហ្នឹងដាក់ខាងក្រៅអញ្ចឹងឡើងទៅលើប្រមាណជាន់ក៏បានដែរប៉ុន្តែបើសិនជានៅបន្ថែមអាមួយទៀតត្រង់អាជាន់លើហើយដាក់ជាន់លើលោកថាអាហ្នឹងលោកថាមើលយូរលោកលេចដែរមិនលោកដោះត្រាយរួចខ្លួនតែនេះបើអាជាន់ខាងលើហ្នឹងដាក់នៅខាងក្នុងសីមាវាមានតែខាងលើទេខាងក្រោមអត់មានទេបើសិនជាដាក់នៅខាងក្នុងអញ្ចឹងរត់ត្រឹមដុំថ្មសីមាមាននៅខាងក្នុងទេអត់មានដល់ក្រោមទេប៉ុន្តែបើដាក់ខាងក្រៅអញ្ចឹងមានទាំងខាងលើមានទាំងកាត់មានទាំងខាងក្រោមប៉ុន្តែបើសិនជាដាក់នៅលើចុងសសរដែលប្រាសាទឬកុពហាហ្នឹងមានសសរតែម្ដងធ្លាយពីក្រោមដល់លើដាក់នៅជាន់លើនៅលើចុងសសរយកត្រឹមចុងសសរអានឹងជាប់ដល់ក្រោមតាមបីកំឲ្យប្របាក់យល់លោកនិយាយពីឧបមារឿងភ្នំដូចផ្សិតឬក៏ភ្នំដូចឆាក់ញោមស្គាល់ណាបើសិនជាធ្វើសីមាពីលើអាកពូដូចឆាក់ហ្នឹងអាខាងក្រោមអត់មានសីមាទេសីមាមានតែលើកពូហ្នឹងអត់ធ្លាយមកដល់ក្រោមទេហើយបើសិនជាភ្នំធម្មតាទៅធ្វើលើកពូភ្នំប៉ុន្តែបើអាខាងក្រោមភ្នំហ្នឹងមានរូងអាចមនុស្សនៅក្នុងហ្នឹងបានហើយសីមានឹងឯងមិនអាចបើសិនជារូងហ្នឹងមិនប៉ិនសីមាទេសីមាអត់ធ្លាក់មកទៀតហូចនិយាយដល់ខ្លីដូចពស់បាក់ពពាភ្នំដូចពស់បាក់ពពាដែលមានកងក់ដូចអាចនៅពីលើកពូហ្នឹងបានបើតែធ្វើសីមាលើហ្នឹងចងលើហ្នឹងក្រោមអត់មានទេវាមានអញ្ចឹងហើយមួយទៀតបើយើងធ្វើសីមាក្រោមនេះធ្វើរួចហើយយើងចង់ចាក់ដីបន្ថែមកម្ពស់20 30ម៉ែត្រទៅលើសីមានៅតែមានហើយប្រាប់តែធ្វើរួចហើយទឹកចំនួនហូរកាត់ហ្នឹងសីមានៅមានដដែលចង់ធ្វើសង្កាំធ្វើរៀងដាក់ធ្វើធ្នើដាក់អង្គុយលើហ្នឹងមិនមែនអង្គុយលើអាកាសទេអង្គុយលើឈើហ្នឹងជាប់ដីនៅតែធ្វើកើតទៀតបើដូច្នេះរឿងរ៉ាវមានវែងឆ្ងាយប៉ុន្តែបើមានវិឆ័យទៅតាមវិន័យនេះនៅក្នុងកាពិសមន្តបសាទិកាបើពហិយច្រើនជាន់អញ្ចឹងបើដាក់ជាន់ខាងលើហ្នឹងនៅខាងក្រៅអាហ្នឹងបានជាប់ទៅលើទាំងក្រោមបើដាក់នៅខាងក្នុងអញ្ចឹងអាហ្នឹងបានជាប់ទៅខាងលើហ្នឹងទេវាអត់ទៅណាទេវារត់ទៅតាមដុំថ្មហ្នឹងប៉ុន្តែរឿងដែលសំខាន់នៅស្រុកខ្មែរយើងបញ្ហាដែលធ្លាប់មានពីកន្លងមកពីរឿងហត្ថបាសធ្វើសង្កកម្មសីមាកម្មនេះជាសង្កកម្មហ្នឹងត្រូវនៅក្នុងសីមាឯក្នុងសីមាហ្នឹងពិខុសក្នុងសីមាហ្នឹងអត់ឲ្យដាច់ហត្ថបាសអត់មានសីមាយកអាសីមាភូមិធំយកមកធ្វើវិធំពេកយកវិសងគៀមមកវត្តអញ្ចឹងក្នុងមកវត្តហ្នឹងជាសីមាមួយសម្រាប់ធ្វើអាសីមាតូនទៀតជាសីមាសម្រាប់ធ្វើសង្ឃកម្មតូនទៀតអញ្ចឹងប្រសុំនៅក្នុងសីមាហ្នឹងត្រូវតែជុំគ្នាបើមិនជុំគ្នាធ្វើមិនដែរទេអាហ្នឹងមានន័យថាក្នុងវត្តហ្នឹងបើយកវិសងគៀមត្រឹមរបងវត្តពេលចាប់ដើមសូត្រឲ្យទៅលោកនៅក្នុងវត្តហ្នឹងគឺត្រូវតែជុំទាំងអស់បើមិនជុំទេបើអត់មានឆន្ទៈទេអត់មាននំអរិញនំឆាក់នំឆាក់ទៀតទៅទេអាហ្នឹងគឺថាអបានទេដូច្នេះឲ្យតែប្រសុំនៅក្នុងនឹងត្រូវជុំហត្ថបាសបណ្ញោមញាតនៅជុំក្នុងនឹងបានបើនៅប៉ុនជាប់ជាមួយលោកវិញបើនៅប្រសុំនៅក្នុងវត្តនឹងឧបមាដូចស្រុកខ្មែរនៅសឹងតាមរោងទឹះតាមដើមឈើឲ្យតែនៅក្នុងវត្តនឹងចាត់ទុកថាខូចព្រោះនៅក្នុងសីមាអានេះមួយទៀតលោកសោតនឹងច្រើនអង្គអង្គខ្លះដកទាំងហើមអង្គខ្លះសោតទៅអត់ចាំគ្នាមានន័យថាបើ20អសរឲ្យគ្រប់ទាំង20អសរបើសោត4អង្គ20អសរទាំង4អង្គបើសោត2អង្គ20អសរទាំង2អង្គហើយដល់ដកទាំងហើមទៅអង្គខ្លះបានតែ8ដកអសរដាច់បាត់2 3អសរអង្គខ្លះទៀតដកម្នាក់សីមានឹងអត់ឡើងញ៉ាំពីបាត់បើដូច្នេះសោតតែម្ដងឯងក៏ដោយឲ្យតែគ្រប់អសរឈប់តែណាតទៅនឹងវិញសោតច្រើន
អាងគ្នាហ្នឹងអង្គមួយសូត្រអង្គមួយមិនតាន់សូត្រអាហ្នឹងឯងដែលជាបញ្ហាបញ្ហាមួយទៀតដូចលោកគ្រូសួរមិញថាមានលោកពស់មិនឡើងមានលោកអីហ្នឹងអារឿងហ្នឹងហើយបានជាមិនបាច់ធ្វើកលាចងអំបោះយកការោយកអីទៅឈរមកគៀកគ្នាមកណែនទៅបើសិនជាមានលោកក្នុងហ្នឹងគៀកគៀកយើងហ្នឹងអង្គណាបរាជិតអង្គណាពស់មិនឡើងអង្គណាប្រឡំវាខ្ទាស់អត្តប៉ះមែនប៉ុន្តែអាឆ្វេងអាស្ដាំម្លេះកើតទៅជាប់គ្នាវានៅតែឆ្លងកោះជាប់គ្នាវិញដែរបានតែខ្ញុំកណាំបច្ចាំពស់ហាត់មិនហាត់ទៅឈរឲ្យគៀកគ្នាទៅអង្គនឹងបរាជិតមួយនៅក្បែរហ្នឹងម្លងទៅក៏វានៅតែជាប់អត្តប៉ះធ្វើគ្នាបានជាប់គ្នាបានវិញអញ្ចឹងសន្មតនេះខាងក្រោមក៏បានប៉ុន្តែវាដាក់នៅខាងក្នុងសីមាបានតែមួយទេវាដាក់ខាងក្រៅបានទៅលើខាងក្រោមសូមនិមន្តជ្រាបកណាសាទរអញ្ចឹងមកទៅប៉ុណ្ណឹងហើយណាតែនេះមានចំណេះដឹងច្រើនណាស់នឹងយកមកជជែកគ្នាតែកាលណាយើងជជែកទៅចេះតែមានមតិលើកឡើងច្រើនណាហើយសុំតែត្រឹមត្រូវនឹងព្រោះសិក្សារៀនសូត្រអញ្ចឹងសូមប្រគេនព្រះអង្គវត្តខ្មែរសរីលង្កាថាថ្ងៃនេះខ្ញុំបូណាជាមួយនឹងសម្តេចព្រះដំចរិយាមន្តិឈឹងមន្ទាណានឹងដឹកនាំធ្វើសីមានេះឲ្យមានតែខាងលើទេបាច់ដល់ដល់ក្រោមនេះកុំឲ្យពិបាកណាហ្នឹងមែនអរគុណព្រះអង្គគ្រូសាទរណែតើយើងមិនអាចថាថាវិលណែព្រោះព្រះសាទរអាចសរមកយើងយកមកជួយបារម្ភនៅសំកាយពីទីដែរនិយាយចំឡងកន្លែងនេះណាកន្លែងដាក់ទឹកណាទឹកជាសេមាហ្នឹងមិនហៅថាពុទ្ធពុទ្ធបសេមាទេហ្នឹងហៅថាឧបកម្មនេះយើងមិនដឹងយើងចំឡងមួយកន្លែងណានេះមិនមែនយើងត្រូវតែជាតាមតាមតែជាតែខែទៀតតែប្រឡងហើយហើយយើងទៅចុះខាងលើសម្រាប់សារធាតុខែកន្លែងហ្នឹងបាត់ទៅបាត់ដំណើរអត់ទេវិញហ្នឹងបានបងទីគួយតែមកលើតែហើយយើងលោកដាក់សំស័យទៅជាសំខាន់សាធុអស់សំស័យទាំងអស់គ្នាយើងនឹងសូមអនុមោទនាបុណ្យដល់ថ្ងៃអញ្ចឹងព្រះអង្គមេវត្តរត់ធុំមកដល់មកហើយក៏មានចាប់ដើមរៀបចំកន្លែងនិមិត្តសីមាយកទៅអភិស័យហើយទៅសំនឹងធ្វើសេវាកម្មណាបាទចាប់ដើមចុះនេះលោកជាបំកសោធំណានេះទៅណាហ្នឹងហើយបងមកមកនេះបំកសោធំទាំងអស់គ្នាហ្នឹងហើយអញ្ចឹងទៀតវិញធុវិញទៀតបាទកណារៀបចំដើម្បីដល់ហើយទៅអញ្ជើញយើងគុំបងសាទាំងអស់ទៅគុំព្រមអញ្ជើញតាមទឹកណាតាមទឹកមួយមួយណាសូមគ្រប់ជ័យគ្រប់អសរនិមន្តតាមទឹកមួយមួយហើយលោកចារ្យអានចំកហែមិញកាន់អីមិញលោកចារ្យគ្រូចារ្យគ្រូចារ្យបាទសូមជ័យបាទណាហើយឲ្យធូបប្រគេថ្វាយសម្ដេចណាណាអូយើងធូបយកមកណាស្រាប់មិនតាន់មិញណាណាណាគ្រូចារ្យហាបែរៀបចំផ្លូវដើម្បីដង្ហែយើងដុំនិមិត្តណាបងគូកំអងសូមអរំធានានិមន្តដើម្បីតាមទឹកមួយមួយកណាចាស់ណាដើម្បីឲ្យតនាការពេលលានឲ្យបានសូមលឿនតិចណា
បាទសូមរដ្ឋនេនិមົນកណាព្រះអង្គហើយគូចាស់ជាឲ្យជួយយកយកប្រកបកាន់ហើយបាទហើយឡើងទៅលើអភិគ្រឿងទៀតទាំងលើរបៀបរៀបចំបាទលេងបាទសូមជួយសូមការមកទេអរគុណព្រះទេវកោណាអរគុណព្រះទេពិធីទាំងហើយក្នុងមាព្រះសន្តិជាតិអរគុណព្រះទេអរគុណព្រះទេអរគុណអរគុណអរគុណព្រះទេអរគុណព្រះទេไปเอ้ยเอาเป็นพอดโรนนะพอด
ោមនៃមិត្តសូមណាលោកប្រាជ្ញាពិសាយសូមអនុមោទនាកណ្ដាសៃមាវត្តខ្មែរស្រីលង្កាខេត្តបារាំងប្រទេសស្រីលង្កាសូមអនុមោទនាសូមអនុមោទនាបុណ្យរីកិរិយាតាមាសកាថ្វាយបង្គំពីដៃញោមព្រះករុណាចូលមេត្តាព្រះអង្គដ៏ព្រះប្រន្ទាំងច្រើនហើយទ្រង់បានត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតប្រសើរជាងសត្វលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាអង្គដោះដាយក៏រົບអនុមោទនាអនុមោទនាកិរិយារំលឹកដល់គុណប្រពុតសូមអនុមោទនាណាថិមេសរណังអញ្ញังពុទ្ធោមេសរណังតេណសៃចាវៃចាសង្វរតតមាំងពុទ្ធឯយកលេខតោតសោពុទ្ធធម្មតោតាំងមៈមាំងសូមអនុមោទនាការដង្ហែនឹងដុំនៃមិត្តសីមាសូមអនុមោទនាសូមពុទ្ធបរិស័ទបានជាបច្ច័យរួចផុតចាកទុកទាំងពួងក្នុងការបញ្ចុះខណ្ឌសីមាកោះតាមពាក់បានដល់ទ្វីបសូមអនុមោទនាសូមពុទ្ធបរិស័ទទាំងឡាយបានជាបច្ច័យរួចផុតចាកទុកសូមអនុមោទនាអរលោកបាទសូមអនុមោទនាអ្នកនិពន្ធសម្ដែងកណ្ដាលប្រជាពលរដ្ឋកណ្ដាលមកនៅព្រះវិទ្យាដើម្បីពិធីកណ្ដាលប្រជាពលរដ្ឋកណ្ដាលប្រពន្ធជ័យមនី
ប្រដំចរិយាព្រះជាគណៈព្រះសង្ឃតាមឋានានុក្រមតាមផ្ទះសូមរំលឹកនិមិត្តសូមអនុមោទនាអានិសង្ឃវិធីបុណ្យបញ្ចុះខាងសីមានៅវត្តខ្មែរសិរីលង្ការអនុមោទនាណាវៃស្កោខ្លាំងលេខហ្នឹងហើយព្រះសូមរតនានិមន្តសម្ដេចនិយាយគណៈប្រមត្រីសង្ឃតាមឋានត្រង់ណាសូមរតនានិមន្តបាទតែព្រះសក្យមុនីត្រាប់តរឿងគណៈប្រមេគុណគ្រប់ព្រះអង្គណាដើម្បីពុទ្ធាភិស័យហើយសូមញោមញោមអាចស្រួលកលែងតាមឋានៈត្រង់បានThank you.
អឡូសូមសូមសម្រួលលោកគ្រូគ្រប់អង្គមុនខាងក្រៅសិនកណាសម្តេចចាំចាំចាំស្ដាប់ថេរនិការរបស់សម្តេចអង្គម្ចាស់ចាំមុនចូលកណាចាំតិចលោកគ្រូកណាលោកចាំនៅខាងក្រៅសិនអបិស័យផ្លេចនេះណាផតលោកលោកចាស់ឲ្យញាតយំចូលផ្លេចគាត់អបិស័យឲ្យលោកចាំនេះខាងខាងវាលកញ្ញាកញ្ញាឲ្យលោកចាំវាលអីសិនគុំគុំលេងក្រៅផ្លេចលើឲ្យប្រសងយើងឲ្យប្រសងយើងគុំនៅក្រៅផ្លេចចាំធ្វើស្អីមកឲ្យញាតញាតយំចូលមកគាត់ញាតយំចូលក្នុងតាចាចាលោកចាឲ្យទៀនឲ្យទៀនអត់ទៅឲ្យទៀនអបិស័យទៅលឿនទៅលឿនសុំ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 មកសិនញោមញោមទៅខាងមុខញោមទៅបាទលោកយឺញោមទៅតែមិនឲ្យទៀនបាទញោមបូជាទៀនមុនមកខាងក្រៅទៅឲ្យប្រសុំគេចូលមកអាចារ្យចាប់ដើមឲ្យទៀនអាចារ្យអាត្មាតូនណាសាឡាក់សាឡាក់សូមអនុមោទនាមកញាតញោមចាំមកញាតញោមញាតញោមចាំមកគំចាំទៅក្រៅសំទេចាំតាមទៅចាំដែរអនុមោទនាទាំងអស់គ្នានោះនោះឲ្យទៀនហើយអស់ហើយចាតោះបែបែទៅពុទ្ធរូបទាំងអស់គ្នាចាតោណាតោណាអបខ្សែខ្សែមីក្រូទៅនៅក្នុងគណៈវិលាឱកាសនេះមុននឹងយាងណាសម្តេចអង្គម្ចាស់ប្រពទាននៅពុទ្ធជ័យយមង្គលពុទ្ធាវិស័យផ្្វាយពលក្ខណៈដល់ពុទ្ធអង្គម្ចាស់សូមទ្រង់ឯកឧត្តមលោកជំទាវណាស្មោះស្ម័គ្របន្តិចខ្ញុំបាទសូមបញ្ជាក់ពីរឿងទៀនអាកាសបុរាណហៅទៀនអាកាសបាត់អស់ហើយស្រុកខ្មែរយើងឥឡូវនេះនេះតើមានអត្ថន័យយ៉ាងម៉េចទូរបងសូមទូស្វាយជំរាបជូនបុរាណធ្វើឡើងបញ្ជាក់អំពីដំណើរដំណើរនៃការរំលឹកដល់គុណព្រះពុទ្ធដែលព្រះរហន្តទាំងឡាយព្រះពុទ្ធជាអម្ចាស់មានប្រតិដោជាសក្តាលើអាកាសមិនដឹងថាជាអម្ចាស់ហ្នឹងហើយរឿងសីមាអាកាសមិនហ្នឹងនេះបញ្ហាថាទានអាកាសថាសីមាអាកាសដល់មានជាប់ដីទេណាគេចោលបញ្ជូរអញ្ចឹងថាឲ្យទានអាកាសរំលឹកដល់គុណព្រះពុទ្ធជាម្ចាស់ដំណាក់ដែលព្រះអង្គជាព្រះរហន្តទាំងអស់របស់ព្រះអង្គបតីព្រះអង្គអត់មានដូនជាប្រភពជនទេលោកថាដូនជាសត្វបក្សីហើរលើអាកាសអត់ឃើញស្នាមបបាទៀនទេណាអញ្ចឹងយ៉ាងណាមិញទានអាកាសក៏មានអត្ថន័យដូចនេះសូមឲ្យដល់លោកជំទាវជ្រះថ្លារំលឹកដល់គុណព្រះពុទ្ធជាម្ចាស់
ទៀនបពុតបគូទៀនបធមគូទៀនបសំបគូតាគួនបរាសូមទៀនជ្រាបសូមអនុមោទនានិមន្តសម្ដេចសម្ដេចក្រុមអ្នកមោតាសាគរៈតោអរហតោសម្មាសម្ពុទ្ធាសញ្ញាបោតាសវេជ្ជមេតោអរហតោសម្មាសម្ពុទ្ធាសញ្ញាបោតាសវេជ្ជមេតោអរហតោសម្មាសម្ពុទ្ធាសញ្ញាបោតាសវេជ្ជមេតោអរហតោសម្មាសម្ពុទ្ធាI'm not a fucker, I'm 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 not a f
ាទេសង្សារានសន្ធិវិសង្ខន្ធៈវិសង្ខាការង្គវេសង្តោទុក្ខាជាតិគុណាកំណាញ់កាការហតថាសគុណកេហំនិកាសិសង្ឃិតេថាសកាកាហតោតាំងវិសង្ខតាំងវិសង្ខារកតាំងចន្តាំងតនាកាយមៃយាភិសេនាការណិកោលិហោហេតាយសម្បបាលិណាបរិតថាបារមីសន្តិបត្តោសម្ពុទ្ធិមត្តមន្តេតេនសច្ចវច្ចេនហោតមេចយមង្គលញ្ញលន្តោពុទ្ធិយមលេសច្ចានំនំទេវៈកោតេវំវំបាលង្កេសិសេកតមិបោកាเรអភិសេកេសង្កពរទិរណានថាកបតតោប្រមោកតិសនាខន្តានសំណង្កលានសពភិតានសហតិតានសកណោសមហតតោទុយៈថាប្រមអចារិសុខរាកេណានកាយកម្មង្គេចាកម្មង្គបត្យកេណានបត្យកេណានមនោកម្មតេបតេកេណាបតេកេណាវិកាត្វានលមន្តតេបរិយាហេលេអភិសេកេសัพពពធិយានាងាកេបតតោបមោតេចសញ្ញាខន្តានសំណានកលានសុភពិតានសហតេតានសកណោសមហតតោចសញ្ញាតានប្រមអាចារីសុភតេកេណាងកាយកម្មាវាចាកម្មាបត្យកេណាបត្យកេណាមនោកម្មាបតិតិតេបត្យកេណាបត្យកេណានិកាត្វានលភន្តតេបត្យកេណេសិសិកេសាពពន្ធិយមានអង្គបត្តវមោចសញ្ញាកត្តានសញ្ញាកលានសពភិតានសហតិតានសុខណោសមហតតាចសញ្ញាកាងប្រមមចារីសុភត្យកេណកាយកម្មាវិជាកម្មាបត្យកេណបត្យកេណមនោកម្មាបនិតិតេបត្យកេណបត្យកេណនិកាត្វាលលវន្តតេរូបបៃតងទេណាសូមជិះជ្រាបជាតិយោហេជាតិយោហេពុទ្ធាសាពុទ្ធាសាសរិមត្តោអញ្ញំសរិមត្តោអញ្ញំហិរសច្ចៈហិរសច្ចៈអបិមត្តោអបិមត្តោរាជិយោបាលាជិយោI'm here, huh?
ជាងធាន